ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះដែរយើងមានគំរូរថយន្ត Lexus CT 2H ជាកំពូល option ណាណាពុកម៉ែបងប្អូនចង្គៀងគុជ3គ្រាប់បាទមានទឹកបាញ់ចង្គៀងពពាក់ជាមួយនឹងគុជ7កាងរួចរាល់បាទអីកាន់តែពិសេសនោះគឺមានរ៉ាដាពុកម៉ែបងប្អូនណាគឺប្រាំងស្វ័យប្រវត្តិបាទគេហៅថា pre-collision ណាណាបាទអញ្ចឹងចង់ដឹងថាមានអីប្លែកពី CT ដទៃទៀតពុកម៉ែបងប្អូនតាមដានវីដេអូរហូតដល់ចប់បាទអឺប្រភេទ option ចេះកុំមិនសូវមានទេពុកម៉ែបងប្អូនណា100គ្រឿងសឹងតែមានតែមួយពីរទេ ជាប្រភេទស្លាកលេខ CD 2CD បាទជាប់មកជាមួយនឹងកាមេរ៉ាខាងក្រោយស៊ីនបាទរថយន្តផ្លាកលេខខ្ពស់ពុកម៉ែបងប្អូនណាក្បាល C បាទបន្តទៅមើលអេតាផ្នែកខាងក្នុងណាជាអេតាផ្នែកខាងក្នុងខ្មៅបាទជាប្រភេទពូកស្បែកស៊ីនមកពីរោងចក្រមកតែម្ដងបាទអញ្ចឹងអ្នកដែលចូលចិត្តរបៀបខាងក្នុងសតុំសតុំរៀងកម្ៅកម្ៅណាបាទមើលមកមើលមកគ្រឿងនេះត្រូវម៉ាច់ពុកម៉ែបងប្អូនណាបាទអញ្ចឹងខ្មៅទាំងតាប្លូខ្មៅទាំងស្បែកពូកបាទខ្មៅក្រឹបតែម្ដងណា ផ្នែកដែរអីវ៉ាន់ផ្នែកខាងក្រោយមាននៅរ៉េដូបាំងក្លិនណាណាពុកម៉ែបងប្អូនបាទហើយដាក់អីវ៉ាន់បានគួរសមកន្លែងនេះមាន surround sound ដោយសារ option នេះជាប្រភេទ full premium package ណាមាន speaker surround sound នៅគូតខាងក្រោយណាបាទហើយកន្លែងនេះជាកង់សកួររបស់គេបាទប្លុកកង់សកួរខ្ចីញញពុកម៉ែបងប្អូនហើយបាទសាច់ដែកខ្ចៅខ្យងភ្លឹងតែម្ដងបាទបងប្អូនដែលត្រូវការប្រភេទឡានស្អាតបាទមកមើលមកគ្រឿងនេះអត់ខុសទេណាបាទថ្មីមែនតើបាទនេះចៅខ្យងបានខាងក្រោមគេពុកម៉ែបងប្អូនហើយបាទប្រឡាក់ដីតិចតិចទេបាទអត់មានច្រេះអត់មានពុកទេបាទធានាជូនបាទផ្នែកខាងក្រោយបាទអេតាផ្នែកខាងក្រោយនៅថ្មីបាទបាទម្ចាស់គាត់ប្រើតិចមែនតើបាទប្រើថែណាស្បែកពូកស្បែកគេអត់មានខ្លែបអត់មានអត់មានលហែកអត់មានប្រេះសំបីតែមួយខ្លែបណាបាទនៅថ្មីមែនតើបាទអញ្ចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍ប្រភេទឡានសំចៃសាំងណាមកមើលមួយគ្រឿងនេះមាននៅគេហៅថា memory seat ណា គេហៅ memory seat បាទកៅអីចុចកៅអីចុចជាមួយនឹងពូកស្បែកបាទចកោតស្បែកពុកម៉ែបងប្អូនណា option របស់គេបាទស្អាតមែនតើដៃចកោតអត់មានសឹកមកប៉ក់ទេបាទកន្លែងនេះបេតុងតាក់បាញ់ចង្គៀងបាទដោយសារ option នេះទំនើបបាទមានតាក់បាញ់ចង្គៀង CT ណាកន្លែងនេះពុកម៉ែបងប្អូនកន្លែងនេះជា volume ចកោតបាទអានេះជាបេតុង radar pre-collision បាទប្រាំងស្វ័យប្រវត្តិណាបាទហើយពុកម៉ែបងប្អូនកុងទ័រគេណានៅពេលដែលយើងកាច់ទៅ sport mode កាច់ទៅ sport mode ឬគឺដូរពីពណ៌ខៀវទៅពណ៌ក្រហមពុកម៉ែបងប្អូនឃើញទេបាទមុនហ្នឹងពណ៌ខៀវឥឡូវបដូរទៅពណ៌ក្រហមស្អាតមែនតើអឺ option គេមាន eco normal mode ជាមួយនឹង sport mode ណាហើយមាន mouse បាទ mouse ហើយនឹងអេក្រង់ធំបាទអេក្រង់ធំមានកាមេរ៉ាខាងក្រោយណាអាចបិទឲ្យបើកអេក្រង់បានទំនើបមែនតើពុកម៉ែបងប្អូនឃើញទេបាទទំនើបណាស់បាទប្រភេទ Lexus គឺប្រណិតភាពបាទកញ្ចក់ការពារចំណាំងផ្លាតមិនឲ្យចាំងភ្នែកទេពុកម៉ែបងប្អូន option មួយទៀតគឺបើកដបូលណាមានដបូលបើកពុកម៉ែបងប្អូនណា option នេះពុកម៉ែបងប្អូនណាកន្លែងនេះគឺជា speaker របស់ full premium ណាបាទគឺមានគឺមានអីក្រួយនៅកន្លែងអាអាគេហៅថាធ្នឹមណាពុកម៉ែបងប្អូនបាទអេប៉ុងធ្នឹមក្លាប់ប៉ុងធ្នឹមណាបាទអញ្ចឹង option មួយនេះមកឆ្ងាញ់បាទយ៉ាន់កង់រង្វង់18អ៊ីងណាពុកម៉ែបងប្អូនបាទស្អាតមែនទែនគិតជូនតម្លៃគិតជូនពុកម៉ែបងប្អូនក្រោម20000ដុល្លារណាមួយគ្រឿងនេះបាទចាប់អារម្មណ៍មកមើលឲ្យលឿនតិចគិតជូន19000ជាងទេបាទខ្ចៅខ្យងប្លុកម៉ាស៊ីនគេពុកម៉ែបងប្អូនណាហើយបាទមើលប្លុកម៉ាស៊ីនគេថ្មីណាបាទថ្មីដាច់តែម្ដងណាគិតជូន19700ពុកម៉ែបងប្អូនបាទ option ពិសេសគិតជូនក្រោម20000ទេចាប់អារម្មណ៍មកមើលឲ្យលឿនបន្តិច100គីឡូស៊ីសាំងប្រហែលជា5ទៅ6លីត្រទេបាទ100គីឡូស៊ីសាំង5 6លីត្របាទសំចៃសាំងណាពុនផ្លូវមួយឆ្នាំបងតែ100,000រៀលទេពុកម៉ែបងប្អូនណាសេរីមួយញ៉ាតសេរីថ្មីបាទមួយញ៉ាតធំអញ្ចឹងមួយគ្រឿងនេះសំចៃសាំងបាទពុនផ្លូវបងប្រចាំឆ្នាំធូរថ្លៃ option ពិសេសពុកម៉ែបងប្អូនចាប់អារម្មណ៍មកមើលឲ្យលឿនបន្តិចណាខ្លាចគេយកបាត់អរគុណច្រើនពុកម៉ែបងប្អូនជូនពរសុខភាពល្អសំ